នេះជាផ្កាក្រដាសពិសេសខ្មែរគេហៅថាផ្កាក្រដាសឯចំណែកភាសាអង់គ្លេសគេហៅថា bougainvillea អញ្ចឹងប្រភេទពួកនេះរបៀបនៃការថែទាំដូចវាមិនសូវដាំបន្ទវងវាអត់សូវត្រូវការវាត្រូវការទឹកមកភ្ជុំទេដាំបន្ទវងហើយបន្ទាប់ពីវាធំដឹងអីមកបាច់ទឹកទៅវាល្អដែរហើយកាលណាខែប្រាំងវាសម្បូរដោយផ្កាហើយខែវស្សាគឺលុបវាសម្បូរទៅដោយស្លឹកដោយសារតែនេះវាត្រូវការធាតុក្តៅការក្រដាសអញ្ចឹងបងប្អូនឲ្យស្គាល់ពួកវាអញ្ចឹងខែវស្សាអញ្ចឹងវាអត់សូវមានអត់សូវមានផ្កាទេហើយយើងកម្រុំវាឲ្យមូលហើយជានេះគេដាំធ្វើជាលបងក៏បានដែរបងប្អូនអញ្ចឹងឲ្យស្គាល់ណាវាសាងខ្មែរហើយការក្រដាសសាក់លេគេហៅថា bougainvillea អញ្ចឹងបងប្អូនឲ្យស្គាល់ហើយនេះស្អាតមែនទែនណាបងប្អូនការក្រដាសហើយដាំមុខផ្ទះឲ្យលម្អណាជួយសុខភាពយើងឲ្យស្អាតផងដែរ